បងប្អូនថ្ងៃនេះខ្ញុំណាត់អ្នកពិសេសផងខ្ញុំផងណាត់ញ៉ាំបាយចាំឃើញអ្នកពិសេសផងខ្ញុំ បយមែនចា អេបយឲ្យតែអ្នកពិសេសបយទាំងអស់ អូបើចានិយាយអ្នកពិសេសភាគច្រើនបយ ភាគច្រើនបយមើលតែឯងហ្នឹងចេះតែអញ្ចឹងណាបានគេចេះតែយល់ច្រឡំហ្នឹង ភាគច្រើនបយចាព្រោះអ្នកពិសេសមានណាទេ ហើយ ចា ចឹងច្រើនម៉េះ ជើងនេះចា បើចឹងបយមែន នេះជើង ហូតមកចឹងថាអូយងាប់ហើយហើយហើយច្រើនម៉េះហើយចឹងគេអេមកពីស្អីគេងាប់ ចា ហើយមិនមិនមិនប្រើភ្ញៀវខ្ញុំឲ្យធ្វើចឹង ខ្ញុំប្រាប់គាត់ដែរតែគាត់អត់ធ្វើខ្ញុំថាកុំធ្វើខ្លាចចែកស្ដី ចែណាត់ចែណាត់បងបងញ៉ាំបាយណា ចាខ្ញុំប្រាប់គាត់ដែរតែគាត់អត់ធ្វើហើយចែកខ្ញុំសុំទៅណាខ្ញុំចែក អូយ ខ្ញុំស្ដាប់ អូយហើយខ្ញុំខ្ញុំណាត់ញ៉ាំបាយនោះខ្ញុំធ្វើបន្លែធ្វើអីចឹង ជួយជួយជួយ ងាប់បងខ្ញុំធ្វើមកហើយដល់កហ្មងធ្វើស៊ីសាហាវខ្ញុំបន្លែតែរវល់ដល់ក្រុមហ៊ុនបងប្អូនហើយចេញក្រុមហ៊ុនទៅហាងពេជ្រហើយឥឡូវនេះហើយណាត់ញ៉ាំបាយសោះឲ្យពីនោះខ្ញុំធ្វើបន្លែទៅអីណានេះ គាត់ថាគាត់មកសម្ពុតពីខ្ញុំដើម្បីថាខ្ញុំមកធ្វើម្ហូបចឹងបានគាត់អត់ទេ អូយចឹងអ ចាជួយ ចាំបើចាំកាត់ ចាឡើយចែកជួយអីទេ ហើយជួយដែរភ្ញៀវជួយហើយ បើភ្ញៀវបើភ្ញៀវធ្វើអី ហើយធ្វើ ម្ចាស់គេអត់ធ្វើមិនកើត បាច់ទេចង់ទៅភ័យទៀតហ្នឹងហើយឥឡូវអង្គុយបានផៅហើយបានហូបឲ្យគេខ្លះហូបនេះធ្វើទៅមាត់ ពួកគាត់នឹងធ្វើអីខ្លះច្រើនមកហើយចែក អូយហើយ សាច់ជៀនត្រីជៀនមាន អូយមានស្បើដៃអូ គ្រឿងអីចាច់ឆៃ អូយយ៉ាងធូរថ្ងៃបងប្អូនឥឡូវណាគេមកញ៉ាំបាយឥឡូវភ្ញៀវទៅមកហូបអូយសាហាវហ្មង គាត់ជួយគាត់តាំងពីថ្ងៃទេ ងាប់ឯងនេះដឹងថាមកអញ្ចឹងខ្ញុំចេះឆ្ងល់ទៅគេហីខ្ញុំមិនមកទេហីមកលងខ្ញុំស្ងំនៅផ្ទះបាយអូយបងប្អូនហើយដល់កមកខ្ញុំញ័រសាច់ដុំហ្មងនេះហាឥឡូវឃ្លានអើនេះឲ្យខាននេះមកតាំងពីបាត់ដំបងបងប្អូនខាននេះមកតាំងបាត់ដំបង ចានៅតាំងម៉ោង4ចា ម៉ោង4ព្រឹក ចា4ទៀតភ្លឺ 4ទៀតភ្លឺ 9 មកដល់ម៉ោង9ព្រឹកមែន ចា9ព្រឹក ងាប់ហើយមកតាំងម៉ោង9ព្រឹកហើយចាតាណាមកឆ្វេងឆ្វាយពេញហាងពេញពេញក្រុមហ៊ុនហើយនៅខាងនេះមកបាត់ដំបងមកនេះ ទីចានេះខាងពោធិ៍សាត់ខាងខាងចាញ់បានកោ ពីអ្នកខាងពោធិ៍សាត់ ចា ខាងនេះ ខោនេះខោ អ៊ំក្រុមអញ្ចឹងបាត់ដំបងតែម្នាក់ទេ ចាបាត់ដំបងមួយចា អូយលោកហើយហើយឆ្ងាយជាងគេបងប្អូនអរគ្នាហើយមកមកឥឡូវបីដែរសំខាន់សំខាន់ណាត់ញ៉ាំបាយពេលល្ងាចហើយមកសុំហូបទៀតអូយសាហាវអត់គ្រឿងចា តាមមកចា អូយអត់ទេប្តីឃើញអត់បានទេបងមកថាហូរចារណាទៀតលោកហើយតែហើយគ្នាមករ ំលឹកវិជាគុណចា អញ្ចឹងខានធ្វើយូរចប់បណ្ដោយបងប្អូនអរគ្នាចាតំណាងចែកចាយនៅខាងបាត់ដំបងបងប្អូនចាមកណាត់គ្នាញ៉ាំបាយណាឥឡូវមកគំរុំគ្នាអត់អូយលោកហើយលោកហើយដល់ថ្នាក់ហ្នឹងហង ជួយបានបុណ្យច្រើន ជួយបានបងច្រើនថ្ងៃស្អែកទៅវត្តបងប្អូនអរគ្នាឥឡូវខាងមកអញ្ចឹងនោះឲ្យចាប់កូនចាប់ប្តីមកដែរ កោໄດ້ដល់ខាងមកដល់ អូយ ថ្ងៃនេះពីរដង ខាងនេះពីរ ដ ដង ងមកម្ដងសំ8មកទៀត10ថ្ងៃមកពីរដង 10ថ្ងៃមកពីរដងអឺប្តីខំថ្ងៃមើលហើយខាងនោះ ខ្ញុំចោលកូននៅទេអត់អីឯងប៉ាវាមើលស៊ូស៊ូបត់ ទៅតបនហ្នឹងហើយខាងនេះ ខ្ញុំណៃស៊ីដង អត់ពីអ្នកចេះអូយបងពីអ្នកហើយបងហើយលោកដាច់ទេ លក់ដាច់ណាស់មេអើយ អូយសាហាវ និយាយទៅចង់តាមភូមិគឺលក់ដាច់ជាប្រចាំហើយជាពិសេសមានបងបងយើងសួរថាមេកាយកទៅហើយ ហើយចាក់ មេ មែនបាត់ ទីផ្សាររងថ្ងៃចូលទីផ្សារគេសួរមេកាកាណាអញ្ចឹងរហូតខ្ញុំខ្ញុំដោះស្រាយថាមេខ្ញុំអត់តខ្ញុំអត់ដឹងទេ ហើយអញ្ចឹងឲ្យចុះលក់ដនេះរាល់ថ្ងៃគេសួររឿងម៉ែតាមតាមប្តីវិញ សួររាល់ថ្ងៃសួរគ្រប់កន្លែងទេមកសួរឆាតមកសួរនិយាយទៅបងប្អូនខ្ញុំគ្រប់កន្លែងគឺឆាតមកសួរខ្ញុំរហូត អូយលោកហើយអរគុណបងប្អូនខ្លាំងណាស់ដែលបានបារម្ភពីខ្ញុំនេះ មិនតែត្រីដណាខ្ញុំទិញមកកងការថាការ អេអូយលោកបាយតែអញ្ចឹងវិញមិនកាដឹងតែការឃើញទេណោះ ខ្ញុំថាអត់ខានទេគាត់អត់យកប្តីទៀតទេខ្ញុំថាអញ្ចឹង ហើយមិន ថា ជឿ ជឿ ទេ ទេ ថា ថា ដឹង ដឹងដឹងចេញតែទៀតសូនចាំទៅ ឥឡូវឥឡូវឆ្ងល់ឥឡូវរបស់អ្វីដែលសំខាន់ហ្នឹងចុងទីផ្សារឲ្យខាងកន្លែងមានសួរដែរ សួរចាសូគ្រប់កន្លែងហ្មង ឥឡូវឥឡូវអ្វីដែលសំខាន់គឺអរគុណពុកម៉ែបងប្អូនអរគ្នាមែនតើដែលបារម្ភពីគេហៅថាសុខទុក្ខខ្ញុំណាចាសុខទុក្ខគាត់ គាត់ថាការបានត្រីដំណើរការអូបើសិនជាត្រីដំណើរការខ្ញុំគាត់ជាតែអាណាខាងអើយចាអរគុណហើយបងប្អូនអ៊ំពូមីងដែលបានបារម្ភពីខ្ញុំចាអ្វីដែលសំខាន់គឺជួយទិញតំណាងចាចាខ្ញុំផងចាពីព្រោះគាត់ទិញណោះ ចាទិញទិញឲ្យកូនទិញឲ្យប្តីទិញខ្លួនឯងក៏ទិញនិយាយទៅគាត់គ្រប់ត្រូលខ្លាំងមែនទេបងប្អូនយើងតាមភូមិតាមស្រុកស្រែបងប្អូនហ្មង តែឥឡូវអ្វីដែលសំខាន់ខ្ញុំជួយខ្ញុំរហូតនេះ អូយចាំផ្ទះហើយចា អូយចាំផ្ទះអ៊ីខ្លួនណាអូនណាមកនិយាយមែនណា ចាប៉ុន្តែកូនម្ដងចាចង់បញ្ចេញកម្លាំងពុំអីហ្នឹងមើលលើថប់ហ្នឹងបង មើលទៅ បញ្ចេញកម្លាំង ណាត់បញ្ញាបាយបងប្អូនអរគ្នារួចនេះមិនដឹងស្មាដល់ថ្នាក់ហ្នឹងសិននេះអូយហើយនោះអ្វីដែលសំខាន់នោះឡើង4 5មុខហើយឡើងចេះតិចមុខហើយស្អែកទៅគាត់ទាំងអស់គ្នាបងប្អូនថ្ងៃនេះខ្ញុំភ្លេចប្រាប់ចាតាមរយៈវីដេអូមួយនេះហើយខ្ញុំអត់ទាន់ដឹងពួកគាត់មកនិយាយមែនប៉ុន្តែគាត់ថាចេះខ្ញុំត្រៀមអូននេះនេះខ្ញុំត្រៀមត្រៀមត្រៀមអូនឲ្យគាត់មើលខាងនេះនេះសម្រាប់សិក្សាក្មេងៗហើយខ្ញុំមានជាមួយនឹងស្បៀងទៀតប៉ុន្តែគាត់ថាយើងដឹកមកគាត់ដល់អញ្ចឹងស្អែកព្រឹកហ្នឹងគឺយើងត្រៀមស្បៀងទៅជាមួយនឹងវត្តខ្ញុំទៅវត្តខ្ញុំមានជាមួយនឹងបាយស្លអីហើយប៉ុន្តែយើងត្រៀមស្បៀងសម្រាប់វត្តដែលគាត់ខ្វះខាតខ្លាំងបំផុតបងប្អូនអរគ្នាចាអញ្ចឹងបងប្អូនអរគ្នាចាំមើលទាំងអស់គ្នាថាខ្ញុំទៅវត្តណាហើយមួយវិញទៀតណាខ្ញុំនាំចាក្រុមរបស់ខ្ញុំទៅផ្អើលមកប្លុកទៅផងឥឡូវអ្វីដែលសំខាន់គឺអ្នកនៅខាងបាត់ដំបងអ្នកខាងបាត់ដំបងមកបានមួយអ្នកកត់និយាយបងប្អូនអរគ្នាងាយណាងាយបានធ្វើបុណ្យរួមគ្នាឯងចាជឿទេចាអូមែនមួយទៀតណាយើងនឹងមានដំណើរកំសាន្តឆាប់ឆាប់ហ្នឹងទៀតបងប្អូនទាំងអស់គ្នាចាយើងធ្វើជាលើកទី2កាលឆ្នាំ2019ហ្នឹងយើងធ្វើលើកទី1ហើយឯងត្រូវឯងយើងទៅថៃនេះអឺអីគេហៅម្នាក់នៅក្នុងចំណោមដែលយើងបានទៅដែរណាអូនណាទៅថៃកាប់កាន់ដូចខែឆ្នាំ2019 2019ខែ4ថ្ងៃទី20ជាង អូចាំថ្ងៃ លើកទី1ចាបានលើកទី1បានចេញក្រៅប្រទេសមួយចា ចាអញ្ចឹងមិនថាចេះបងប្អូនទាំងអស់គ្នាមិនមែនយើងតំតែធ្វើកម្មវិធីទេព្រោះគឺយើងមានតាំងពីឆ្នាំ2019ថ្ងៃខែ4 ខែ4ថ្ងៃ20ជាង ចាថ្ងៃ20ជាងសាហាវបងប្អូនទាំងអស់គ្នាមិនមែនយើងតំធ្វើកម្មវិធីទេតែអ្វីដែលសំខាន់ទេចង់និយាយថាឃើញពេលសួរថាអឺមិនការការហ្នឹង អត់ថនតែឆ្លើយតាមហ្នឹង ដល់ពេលទៅមានធានបត់មួយនិយាយដើមមែន អូយនិយាយរហូតនិយាយ និយាយរហូតចាញ់ និយាយទៅនិយាយទៅនិយាយអត់ថា បងមកចេះនិយាយរឿងប្តីមើលចាក្តិចអីគេនោះអីនោះផ្លែគួរអស់ហើយតែកហ និយាយចាអៀន ខ្ញុំនិយាយមែនណាអ្នកខ្លះហៅសុទ្ធថាខ្ញុំដឹងស្អីគេធ្វើអីធ្វើគុកណាចង់បានប្តីមែនអត់ធ្វើគួរមិនចង់បានប្តីមែនអូយលោកឯងបើខ្ញុំចង់បានប្តីនោះការស្អែកក៏បានដែរគាត់ប្រាប់ប៉ុណ្ណឹងដែរជឿអី បាទ មើលឲ្យហើយនេះប្រយ័ត្នណាគេសួរខ្ញុំនឹងប្រាប់ទៅហើយ អត់មែនចាញ់បងមកចាញ់បង ប៉ុនខ្ញុំអត់មានអ្នកយកមែនខ្លាចខ្ញុំមកយកទេហ្នឹងហើយកុំភ្លេចណាស្អែកនេះគឺយើងជួបគ្នានៅវត្ត